សួស្តីបងប្អូនប្រិយមិត្តអ្នកនយមតាមដានស្ដាប់កម្មវិធីតាមបណ្ដាសង្គម YouTube ទាំងគ្នាខំតែជួយអរលបិទថានីប្រញមកខ្ញុំពេញឆ្អឹងអណ្ដែតដល់នីយិរត់ទៅស្រុកវិញហើយទម្លាយការពត់ប្រាបលោកពេជ្រស្រស់ទៅបឹងថាដើម្បីឲ្យដឹងកាន់តែច្បាស់អំពីរឿងនេះសូមប្រិយមិត្តជួយ subscribe និង like លោកអ្នកដែលនិយមតាមដានរឿងរ៉ាវរបស់តារាក៏ដូចជាសារព័ត៌មានក្នុងសុកប្រកាសជាដឹងហើយ ហើយប្រញគឺជាក្មេងដល់ពូកែម្នាក់ស្លូតហើយវីដេអូកំ pl ែងរបស់គេត្រូវបានចែករំលែកពេញមណ្ណាសង្គមចា Facebook TikTok និង YouTube ធ្វើឲ្យគ្រប់គ្នាសាយសបាយប៉ុន្តែកន្លងមកគេមិនដឹងថាជីវភាពរបស់នីប្រញបែបណានោះឡើយលោកដល់ពេលគេដឹងថាជីវភាពនីប្រញមានភាពលំបាកហើយនោះគេសង្កេតឃើញមហាជនមានការអាណិតអាសូរជាច្រើន រហូតសប្រើជនមួយចំនួនបានជួយនាយជាបន្តបន្ទាប់ឲ្យបានមានជីវភាពប្រសើរឡើងមួយកម្រិតផងដែរទន្ទឹមនឹងនេះនាយប្រញក៏មានឱកាសការងារជាបន្តបន្ទាប់លេខជាលេខមុខលេខមាត់កាន់តែខ្លាំងហើយលបិយឋាននាយបានកែប្រែជីវភាពបានយ៉ាងលឿនធ្វើឲ្យអ្នកគាំទ្រឃើញហើយក៏សប្បាយចិត្តនឹងអរជំនួសដែរព្រោះនាយប្រញជាអង្គអណ្ដែតហើយពេលនេះ ទោះជាយ៉ាងណាทราบតែនៅថ្ងៃទី23ខែមីនាឆ្នាំ2022នេះបែរជាទទួលដំណឹងដល់ភ្នាក់ងារផ្អល់មួយថាតារាកំ plaign វ័យក្មេងរោគនេះសម្រាប់ចិត្តវ័យសំភាយត្រឡប់ទៅរស់នៅឯស្រុកកំណើតវិញហើយប្រសមិនអាចបន្តទ្រាំសម្តែងតទៅទៀតបានដោយសារតែការថត់កម្លាំងមកមិនទទួលបានប្រកាសនោះទេរហូតចុងក្រោយសុំតែរួចខ្លួនប៉ុណ្ណោះ តំណងនេះត្រូវបានបែកធ្លាយតាមរយៈសំណេររបស់លោកពេជ្រស្រដែលគេស្គាល់ថាធ្លាប់ជាសប្រើជនមួយរូបដែលធ្លាប់បានជួយជាយិត្តយងនៃប្រញតាំងពីមុននាយឡងមករដ្ឋនីភ្នំពេញរហូតមានផ្ទះសម្បែងសម្រុំឲ្យឪពុកម្តាយរបស់នាយទៀតផងលោកបានចំណាយពេលមួយរយៈដើម្បីស្វែងយល់ពីបញ្ហានេះរហូតដារាកំព្លែងវេខ្មីរុកនេះដាច់ចិត្តទម្លាយការពិតមួយចំនួន ល so, ោកបិចស្រស់បានបង្ហោះរូបថតជុំគ្នាជាមួយនឹងនាយប្រញមួយសន្លឹកនៅថ្ងៃទី23ខែមីនាឆ្នាំ2022ហើយរៀបរាប់ថាដើមឡើយខ្ញុំគិតថាមិននិយាយទេរឿងខ្មួយប្រញដែលថតប្រងព្រៀតប៉ុន្តែមិនដដែលទទួលបានថាវានិយាយពីការថតនោះទេហើយប្រាក់ខែខ្មួយវិញគឺបានតែម្ដងគត់នេះបើយោងតាមការរៀបរាប់របស់ខ្មួយនិងម្ដាយខ្មួយ ចម្ពោះពីលបៃខាងខ្មួយប្រញមានលានជិះនោះក៏ខ្មួយថាមិនបានដែរដោយសារតែមានចំណែកដល់3នាក់ហើយខ្មួយក៏មិនទទួលបានដែរពីព្រោះខ្មួយឈប់ថតក្នុងក្រុមទៀតហើយមូលហេតុគឺថតមិនទទួលបានលុយទាល់តែសោះនៅពេលរឿងច្នានទៀតដែលខ្មួយមិនទទួលបានលុយពីការថតស្ពតពាណិជ្ជកម្មផ្សេងផ្សេងទៀតបើរឿងខាងលើគឺជារឿងពុតមែននោះ ជាពុតក្មួយពុតជាកំសត់ពេកហើយត្រូវគេប្រើរដោយគ្មានក្តីមេត្តាទាំងគ្រួសារក្មួយក្រោះខត់ថែមទៀតព័ត៌មានខាងលើគឺខ្ញុំស្គល់និងស្ដាប់ក្រុមគ្រួសារក្មួយប្រញនិងក្មួយប្រញរៀបរាប់ប្រាប់ខ្ញុំតែម្ខាងបំណងដោយខ្ញុំមិនទាន់បានស្ដាប់ភាកីពពណ៍ណុឡាយទេហើយឥឡូវក្មួយប្រញត្រឡប់មកនៅផ្ទះធម្មតាវិញហើយព្រមទាំងឈប់ថតវីដេអូទៀតហើយ ក្រមក្រសួងគ მო ប្រញជាពិសេសអពុកម្ដាយគ მო ប្រញបានបញ្ជាក់ថាជំនួយដែលទទួលបានជាដុំកំភួនហ ਾਇ លទ្ធផលជាក់ស្ដែងគឺជាជំនួយតាមរយៈខ្ញុំផ្ទាល់ដោយទទួលបានផ្ទះប្រកាសនៅសាលលុយថែមទីថងគូបញ្ជាក់ថាកាលពីថ្ងៃទី22ខែមីនាឆ្នាំ2022ម្សិលចានៀ លោកប៉ៃស្រស់បានធ្វើដំណើរទៅដល់ផ្ទះរបស់នាយប្រាញ់ផ្ទាល់ហើយក៏បានបង្ហោះវីដេអូមួយដោយចាក់ដាក់ចំណងជើងថាជាលើកទី1ដែលខ្ញុំបានមកលេងផ្ទះថ្មីក្មួយប្រាញ់ចាក់ដូច្នេះតើបတ်បរិមាណជាក់តាំងទៅនឹងរឿងនេះគឺមានតែប៉ុណ្ណឹងតែមិនទទួលបានបរិមាណថ្មីថ្មីបន្ថែមទៀតសូមប្រចាំមិត្តចុច Subscribe និង Like សូមអរគុណនិងសូមគោរពលា